ok rồi biết lúc mê rộp nó không công tơ bao giờ chẳng cái đó cái dương làm tầm khi bao giờ tao muốn chỉ khơi Windows cho sạc là Windows hay control tao muốn cái chuyệnแบบนี้chỉ nó muốn cái dương rộp biệt này tham sẵn không ai dương control A và tao muốn dương cho delete này nó là cả thì mùi hai sáng một tiếp dương cho cái này cho Windows O tao muốn dương rộp biệt xây cái này người ta năng tức này sẽ tao mê rộp cái dương control A chúng mình selectទាំងអស់ control A យើង select ទាំងអស់ហើយយើងចុចលុបនេះសិតតែមេរូបសិតតែ file មេរូបដែលធ្វើកុំព្យូទ័រយើង slow ចាំតិចសិនទៅមេរូបច្រើនពេកអូខេអត់យើង select ឲ្យជាមួយយើងលុបទៀតមកអូខេអត់យើងចុច Windows O ទៀតមកយើងរកទៀតផ្សេងម្ដងហើយចុចតាមនឹងមួយទៅហើយចុច delete មកចុច control O ទៀតមកធ្វើអញ្ចឹងរហូតទៅដល់អស់ពាក្យយើង control A ហើយ delete ទៀតមកនេះស្អាត try C នេះ scan មេរូបរកមកនេះយើងចូល select វាអស់នេះ select បែបនេះកុំព្យូទ័រខ្លះវាអត់កន្លែងខ្លះអត់មាន tick អញ្ចឹងយើង tick វាអស់មកដើម្បីសម្អាតយើង tick អស់ជាមួយដើម្បីសម្អាតវានេះចុច delete file វានឹង scan file ណាដែលអត់ប្រយោជន៍ជាមួយ file ណាដែលវាអត់មានប្រើការអីវានឹង scan លុបឲ្យទាំងអស់បញ្ជាក់ក្នុងទីនេះវាលុបតែ file ណាដែលអត់មានប្រយោជន៍ក្នុងកុំព្យូទ័រយើងនេះយើងអត់ប្រើវានិយាយស្រួលស្រាប់គឺ file មេរូបមកតទៅទៀតអូខេនឹងមកទីធ្វើអញ្ចឹងអត់ដើរមកឲ្យអស់ពាក្យអូខេនឹងអស់ពាក្យហើយអញ្ចឹងសល់ពាក្យនេះចុងក្រោយគេពាក្យនេះចុងក្រោយគេហ្នឹងគឺ MRT អញ្ចឹងហ្នឹងរៀងយូរបន្តិចដោយសារ scan កុំព្យូទ័រយើងទាំងមូលមកវាកំពុងតែដំណើរការចាំតិចទៀតទេកន្លែងនេះបើសិនយើងអាសាចុច link ក៏ដូចជាអាសាចូលទៅ file ចូលទៅ website ផ្សេងៗអញ្ចឹងដែលយើងអត់សូវស្គាល់អញ្ចឹងយើងអាចចុច tick ហ្នឹងបានតែជាទូទៅកុំព្យូទ័រហ្នឹងចូល file តែមិនសូវជាចូល file ដែលស្គាល់មកពីចាំចូល file ដែលស្គាល់ទៅជាលើគេទៅអញ្ចឹងវាកំពុងតែ scan ទៅចាប់មេរោគឲ្យសម្អាតមេរោគក្នុងកុំព្យូទ័រយើងអញ្ចឹងតទៅវាដើរពេញអូខេឥឡូវវាដើរតិចហើយអញ្ចឹងអស់ហើយមេទៀតទេប៉ុណ្្នឹងហើយអញ្ចឹងយើងចុច save មកហើយជាការស្រេចអញ្ចឹងគឺសម្អាតមេរោគកុំព្យូទ័រយើងធ្វើកុំព្យូទ័រយើងដើរលឿនជាងមុនអូខេអស់